ស្សនិកជនភ្ជាប់ជាមួយនឹងការចូលរួមទប់ស្កាត់ថែរក្សានៅសុខភាពរបស់បងប្អូនប្រជាពលរដ្ឋខណៈដែលទឹកទន្លេកំពុងតែកើនឡើងប្រជាពលរដ្ឋមួយចំនួនកំពុងតែរស់នៅទីទួលសុវត្ថិភាពដូច្នេះការគិតគូរអំពីសុខភាពលទ្ធភាពនោះគឺជារឿងចាំបាច់បំផុតដែលក្រសួងសុខាភិបាលបានប្រកាសលេខទូរស័ព្ទចំនួន3ខ្សែនិងត្រៀមក្រុមគ្រូពេទ្យដើម្បីសង្គ្រោះពលរដ្ឋដោយទឹកជំនន់ក្រសួងសុខាភិបាលបានប្រកាសលេខទូរស័ព្ទ3ខ្សែនិងត្រៀមក្រុមគ្រូពេទ្យប្រចាំការជានិច្ចដើម្បីសង្គ្រោះពលរដ្ឋដោយគ្រោះទឹកជំនន់នៅតាមបណ្ដាខេត្តកំពង់ប្រឈមគឺលេខ115ចា115 115គឺខលទៅមិនមានការចំណាយថវិកាទេឬក៏លេខទូរស័ព្ទចំនួន2ខ្សែទៀតអញ្ចឹងទស្សនិកជនពុកម៉ែបងប្អូនអាចរកទូរស័ព្ទឬក៏បិទមកកត់បានខ្ញុំសូមប្រកាសជូនយឺតៗ017 999 586 017 999 586និងមួយខ្សែទៀត012 92 5741 012 92 5741បើតាមការបញ្ជាក់ប្រាប់មកក្រុមការងាររបស់ BTV លោកជំទាវអៅវ៉ាន់ឌិនអ្នកនាំពាក្យក្រសួងសុខាភិបាលបានលើកឡើងថាក្រសួងសុខាភិបាលគណៈឯកឧត្តមមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានចុះអប់រំផ្នែកសុខភាពចែកមុងជ្រលក់ថ្នាំកញ្ចប់អនាម័យគ្រួសារសិភៅអប់រំសុខភាពជួយទៅដល់ប្រជាពលរដ្ឋនៅក្នុងខេត្តត្បូងឃ្មុំនិងស្ទឹងត្រែងឯកឧត្តមបានប្រកាសលេខទូរស័ព្ទបរិការពេទ្យនិងត្រៀមក្រុមគ្រូពេទ្យប្រចាំការជានិច្ចដើម្បីសង្គ្រោះទៅដល់ពលរដ្ឋរងគ្រោះដោយទឹកជំនន់នៅតាមបណ្ដាខេត្តកំពុងតែប្រឈមនឹងគ្រោះទឹកជំនន់នេះលោកជំទាវបន្តថាក្នុងនោះឯកឧត្តមរដ្ឋមន្ត្រីបានប្រកាសថាប្រសិនបើបងប្អូនប្រជាពលរដ្ឋដែលកំពុងស្ថិតនៅលើទីទួលសុវត្ថិភាពដែលបានប្រឈមទៅនឹងបញ្ហាជំងឺផ្សេងៗពាក់ព័ន្ធទៅនឹងសុខភាពទៀតនោះសូមតាក់ទងមកលេខទូរស័ព្ទគឺ115ក៏បានដែលនឹងមានក្រុមគ្រូពេទ្យចាចុះទៅអន្តរាគមន៍ភ្លាមៗហើយការខលនេះគឺមិនមានការចំណាយមិនថាអត់គិតថ្លៃតែម្ដងរួមនឹងលេខ2ខ្សែទៀតដែលនឹងខ្ញុំប្រកាសជូននោះគឺ017 999 586និងមួយខ្សែទៀត012 92 57 41ក្រៅពីនោះក្រសួងក៏បានចេញនៅសេចក្តីប្រកាសព័ត៌មានដើម្បីណែនាំទៅដល់ប្រជាពលរដ្ឋយើងឲ្យចេះថែរក្សានៅសុខភាពផ្ទាល់ខ្លួននៅក្នុងពេលដែលមានមុនពេលក្នុងកំឡុងពេលនិងក្រោយពេលទឹកជំនន់ហើយទន្ទឹមនឹងនោះក្រសួងក៏បានផ្ដល់នៅលេខទូរស័ព្ទសម្រាប់បងប្អូនប្រជាពលរដ្ឋយើងធ្វើទំនាក់ទំនងគឺតាមរយៈលេខទូរស័ព្ទ115ដែលលេខនេះទោះបីมันមានថាវិការក៏អាចខលតាក់ទងចូលបានដែរដើម្បីមានបញ្ហាអីគឺអាចខលទៅលេខនេះបានហើយទន្ទឹមនោះសេចក្តីនៅក្នុងសេចក្តីប្រកាសព័ត៌មានសុខភាពរបស់យើងក៏មានជូននៅលេខចំនួន2លេខទៀតដើម្បីប្រជាពលរដ្ឋរបស់យើងអាចធ្វើទំនាក់ទំនងបានលេខ2ខ្សែទៀតនោះគឺមួយលេខរបស់លោកវិជ្ជបណ្ឌិតកុលហេរ៉ូប្រធាននាយកដ្ឋានការពារសុខភាពគឺលេខ017 999និង586 017 93ដើម586ឬអាចខលតាក់ទងទៅលេខលោកស្រីវិជ្ជបណ្ឌិតលាក់មួយសៀងដែលជាអនុប្រធាននាយកដ្ឋានការពារសុខភាពតាមរយៈលេខ012 925 741 012 925 741
ដូច្នេះបើសិនមកបងប្អូនជាពលរដ្ឋមានបញ្ហាសុខភាពឬក៏មានចំណល់អីពាក់ព័ន្ធទៅលើបញ្ហានេះសូមអាចនឹងតាក់ទងទៅលេខទាំងនេះបានការត្រៀមលក្ខណៈនេះគឺយើងត្រៀមទាំងអសតបរិខពេទ្យក្នុងនោះក៏មានអសតសម្រាប់ប្រឆាំងជាមួយនឹងពឹសពោះផងដែរសម្រាប់ប្រជាពលរដ្ឋយើងក្រែងលោមានពោះចឹកបើសិនមិនមានពោះចឹកសូមស្វែងរកតាមគ្រូពេទ្យស្តង់គ្រូពេទ្យចល័តឬក៏មណ្ឌលសុខភាពនៅនៃចិត្តឬក៏មន្ទីរពេទ្យដើម្បីទទួលបាននៅវ៉ាក់សាំងឬមួយក៏ថ្នាំសម្រាប់ប្រឆាំងពឹសពោះនេះចាដើម្បីជួយទៅដល់ប្រជាពលរដ្ឋយើងបន្តទៀតថាក្រៅពីការងារទាំងនេះក្រសួងសុខាភិបាលក៏មានសេចក្តីប្រកាសព័ត៌មានមួយផងដែរដើម្បីណែនាំទៅដល់ប្រធានមន្ទីរសុខាភិបាលទូទាំងរាជធានីខេត្តសូមត្រៀមលក្ខណៈរួចជាស្រេចនៅឱសថបរិការពេទ្យប្រឆាំងទៅនឹងពឹសពោះសម្រាប់ជួយអន្តរាគមនៅពេលដែលមានពោះចឹកព្រមទាំងត្រៀមក្រុមគ្រូពេទ្យដើម្បីជួយពិនិត្យព្យាបាលជំងឺជូនប្រជាពលរដ្ឋដែលមានបញ្ហាសុខភាពឲ្យបានល្អប្រសើរតាមពេលវេលាទៅតាមនិយាមប្រតិបត្តិពេទ្យត្រឹមត្រូវដោយឥតគិតថ្លៃចា៎សូមបញ្ជាក់ចុងក្រោយគឺបានន័យថាក្រុមគ្រូពេទ្យដែលទៅប្រចាំការនៅតាមទីទួលសុខភាពពីខាងមន្ទីរសុខាភិបាលខេត្តនីមួយៗឬក៏ពីខាងក្រសួងទៅនេះបងប្អូនប្រជាពលរដ្ឋទទួលសេវាកម្មព្យាបាលជំងឺនឹងគឺឥតគិតថ្លៃទេជាពិសេសគឺជំងឺបឋមធម្មតាទេតែលើទីទួលសុខភាពបងប្អូនខ្លះគាត់មិនសូវជាបានយកចិត្តទុកដាក់អំពីអនាម័យសុខភាពដូចជាការហូបចុកអីណាទឹកស្អាតអីនឹងជួនកាលគាត់គិតថាវាពិបាកទៅរកប្រភពទឹកស្អាតគាត់មិនបានដឹងដែរគាត់ចេះតែពិសាជាពិសេសកូនតូចតូចអញ្ចឹងវាងាយនឹងកើតនៅជំងឺរាករូសនិងជំងឺដង្កាត់ផ្សេងផ្សេងទៀតហើយជាពិសេសថែមទៀតនោះគឺបញ្ហាសត្វអសិរពិសផ្សេងផ្សេងព្រោះវាងាយណាស់នៅពេលដែលទឹកដំឡើងអញ្ចឹងសត្វនឹងវាទៅរកទីទួលវាដែរអញ្ចឹងពេលខ្លះក៏បង្កមានផលប៉ះពាល់នៅគ្រោះថ្នាក់ដល់បងប្អូនប្រជាពលរដ្ឋក្រុមគ្រូពេទ្យប្រចាំការ24ម៉ោងលើ24ម៉ោងបើសិនជាមិនមានក្រុមគ្រូពេទ្យទេលោកអ្នកមានបញ្ហាអសន្នអន់ក្រណាភ្លាមភ្លាមគឺអាចតំណងទៅកាន់លេខទូរស័ព្ទនឹងខ្ញុំសូមបញ្ជាក់ជូនដល់ទស្សនិកជនសាជាថ្មីយើងចុច115បញ្ជូនក៏បានដែរនឹងគឺឥតគិតថ្លៃឬក៏លេខទូរស័ព្ទពីរប្រព័ន្ធទៀត017 999 586 017 999 586 012 92 57 41បាទចឹងមានការអីអាចតំណាក់តំណងបានបងប្អូនប្រជាពលរដ្ឋបាទឥឡូវនេះមកដល់ទីទួលសុវត្ថិភាពឯទួលយានាក៏រៀងប្រសើរជាងលំនៅឋានយើងដែរព្រោះថាវាជន់លិចអស់ទៅហើយហើយចាំមើលថាតើទឹកនឹងស្រកពេលណាធូរថនថយពេលណានឹងយើងវិលត្រឡប់ទៅលំនៅឋានរបស់យើងវិញតើគាត់ឥឡូវរៀងពិបាកទ្រាំបន្តិចណាធ្វើយ៉ាងម៉េចបើជាពេលវេលាមួយដែរយើងតែទៅជួបប្រជុំទៅហើយយើងមិនទៅចង់អីទេប៉ុន្តែយ៉ាងណាក៏ក្តៅអាញាធរលោកចុះទៅអញ្ចឹងខ្វះខាតអីមើលការខុសត្រូវទៅលើបងប្អូនប្រជាពលរដ្ឋបាទ